អ្នកធ្លាប់សបិនឃើញមានគោឬមានផ្ទៃពោះដែរឬទេចំពោះស្ត្រីបើយល់សបិនឃើញខ្លួនឯងមានគោតំណាងទេថាអ្នកនឹងបង្កើតបានបុត្រប្រុសម្នាក់ដែលមានរូបឈោមដ៏ល្អពំនោះសោតនិងបានកើនទ្រព្យសម្បត្តិយ៉ាងច្រើនចំពោះបុរសវិញ យូសបិនឃើញអ្នកដតីមានគោឬមានផ្ទៃពោះតំណាងទេថាឲ្យប្រយ័ត្នចំពោះការពាក់ទងខាងផ្លូវភេទដោយឥតរើសមុខបើបុរសយូសបិនឃើញប្រពន្ធរបស់ខ្លួនមានគោតំណាងទេថាប្រពន្ធរបស់អ្នកនឹងផាត់ក្បត់អ្នកធ្លាប់សបិនឃើញ មានប្តីប្រពន្ធពីរដែរឬទេចំពោះស្ត្រីបើយល់សបិនថាមានប្តីពីរតំណាងទីថាឲ្យនាងប្រយ័ត្នក្នុងការជ្រើសរើសយកគូស្រករបើបុរសយល់សបិនឃើញខ្លួនឯងមានប្រពន្ធពីរជាការប្រាប់ថាអ្នកលែងមានសមត្ថភាពក្នុងការបង្កើតកូនទៀតហើយ ចូលឲ្យពេតពីនិតអរគុណបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានចុចនៅ Subscribe សូមចុចនៅ Subscribe បន្ទាប់មកទៀតសូមចុចសញ្ញារូបកណ្ដឹងដើម្បីនឹងទទួលបានរាល់វីដេអូថ្មីៗសូមអរគុណ